ខ្ញុំឈ្មោះដួងវ៉ាន់ប៉ុន្តែឈ្មោះដែលគេហៅធម្មតាក្រៅកាលពីកូនង៉ែទូចគេហៅរៀបដល់តែឈ្មោះក្នុងជីជាតិឈ្មោះវ៉ាន់សំថ្ងៃយាយរស់នៅក្នុងភូមិអូរនោះចុងខាងត្បូងឃុំដំណាក់សន្ទួតខាងត្បូងស្រុកកំពង់ត្រាចខេត្តកំពតអញ្ចឹងយាយជាអ្នកភូមិកំណើតនៅភូមិនេះជីដូនជីតានៅកន្លែងនេះផ្ទាល់ហ្មងជីដូនជីតាខាងម្ដាយហើយជីដូនជីតាខាងឪពុកអត់ស្គាល់ទេអញ្ចឹងម្ដាយឈ្មោះកៅហើយយាយកើតមករស់ជាមួយម្ដាយបាន3ខែឪពុកស្លាប់ចោលបើនិយាយចំថាគេរស់អភ័ព្វបន្តមកទៀតក៏និយាយសម័យពលពតទៅក្នុងវងសម័យពលពតក៏មានគ្រួសារបែកគ្នាមានប្តីប្រាជ្ញា78បែកគ្នា79អញ្ចឹងពី79រហូតមកឆ្នាំ82យាយធ្វើកម្មការនីអយៈស្មារតីកម្ពុជាដល់តាឆ្នាំ94យាយឈឺជាប់អាណត្តិអត់បានធ្វើការក៏យាយទៅបំពេញភារកិច្ចក្នុងផ្លូវពុទ្ធចក្រឥន្ទនីយអញ្ចឹងយាយជ្រុលខ្លួនចូលក្នុងរឿងពុទ្ធចក្រឥន្ទនីយហ្នឹងតាំងពី94មកអញ្ចឹង94មកក៏យាយចេះតែដឹងចេះតែឮមិនដឹងថានៅឯណាក៏ចេះតែតឹងរឹងរស់ទៅឈឺបាក់តែខ្លួនឯងក្រោយមកក៏ចូលទៅព្រាវចូលទៅវត្តគិរីសិលាទៅធ្វើការកន្លែងនិយាយទៅថាកន្លែងពុទ្ធសាសនាវត្តគិរីសិលាហ្នឹងមកនៀកម៉ែអញ្ចឹងកសាងកន្លែងវត្តគិរីសិលាកសាងកន្លែងភ្នំមុខសំពៅនេប៉ាល់កសាងកន្លែងនីអូតែឥឡូវនីអូអត់ណាទៅទេបោសសម្រាមធ្វើផ្លូវធ្វើអីអញ្ចឹងទៅដល់តាបងប្អូនមកក៏នាំបរហាញដូចសពថ្ងៃអញ្ចឹងទៅព្រោះយាយដឹងញៀនវិញ្ញាណបារមីហ្នឹងគាត់ឲ្យដឹងពីប្រវត្តិរូបភាពកន្លែងនេះជាផ្លូវឡើងប្រាសាទព្រះអាទិត្យចណ្ដើនេះក៏អត់បានរាប់ដែរអញ្ចឹងពេលដល់ឡើងដល់ផ្លូវឡើងចូលក្នុងទ្រូងគាត់ចុះទៅក្នុងខ្លួនរបស់គាត់ដែលកំណើតជាមនុស្សនៅពៀនហើយអញ្ចឹងក្នុងខ្លួនរបស់ព្រះអាទិត្យនេះឋានព្រះឧទិតឬប្រាសាទព្រះឧទិតអញ្ចឹងវាមានរឿងល្អច្រើនហើយពីបរមបុរាណមកតាំងពីយាយកើតមកមានសម្បូរវៀតណាមគេមកគោរពបូជាតែខ្មែរយើងទៅតែបានមក10ឆ្នាំជាង10ឆ្នាំមានអ្នកខ្លះមកតាំងពីអត់ទាន់មានចដៅដែរអញ្ចឹងកន្លែងហ្នឹងគឺគោរពបួងសួងសុំនៅឋានសួគ៌ជាន់ទី7អត់មានថាខុសវណ្ណៈណាសញ្ជាតិណាទេអញ្ចឹងឋានព្រះអាទិត្យឡើងទៅលើស្រះស្រង់ព្រះអាទិត្យនៅខាងក្រោមទឹកអមរិតរបស់ព្រះអាទិត្យទឹកនេះសម្រាប់សុំពរសុំជ័យពីព្រះអាទិត្យតលរំដោះគ្រោះលើករាសីប្រសាទមន្តអាគមហើយក៏សុំផ្សេងខ្លះក៏សុំកូនសុំអីបានហោហែខ្លះក៏សុំការសិក្សាចឹងទៅបានប្រឡងជាប់បានអីហោហែ
នេះផ្លូវឡើងរបស់ប្រាសាទព្រះច័ន្ទឬវិមានចន្ទ្រាសូរិយាចឹងនៅលើនេះវាមានរឿងអាកំបាំងច្រើនហើយក៏ជារឿងប៉ិតដែលជាយើងហៅថារូងភ្នំណាចឹងយើងឡើងទៅដល់ដំបូងគឺយើងមើលទៅទិសខាងជើងទៅឃើញភ្នំដំរីសភ្លុកខៀវហើយមើលទៅ3គីឡូភ្នំដំរីហ្នឹងគឺជាដំរីប៉ិតភ្នំសហ្នឹងក៏ជាដំរីប៉ិតកាលដែលប្រអិនប្រែកំណើតជាដំរីហើយមករៀបចំសក្ការៈបូជាដែលបួងសួងសុំសេចក្តីសុខតាំងពីសម័យសង្គមរាស្ត្រនិយមនោះគឺវៀតណាមចឹងវៀតណាមហ្នឹងគាត់ថាបើដើរតាមជាមួយគាត់ទៅគាត់ជាអ្នកស្រឡាញ់ទីតាំងរបស់ព្រះពុទ្ធចឹងគាត់អត់ប្រកាន់ដែររឿងទាំងអស់នេះហើយក៏កន្លែងនេះក៏គ្មានប្រកាន់សញ្ជាតិណាវណ្ណៈណាព្រោះក្នុងនេះវាជាឋាននិព្វានសួគ៌ជាន់ទី7នៅកន្លែងនេះវាមានប្រាសាទរាហូមួយទៀត3ទាំងអស់và ប្រាសាទរាហូអាសរិនប៉ុន្តែការកំណើតជាមនុស្សគាត់នៅពៀនហើយអញ្ចឹងសម័យសង្គមរាស្ត្រនិយមហ្នឹងបាញ់អស់ក្បែរហើយកូនខ្មែរយើងអត់ដឹងបាញ់យកថ្មធ្វើផ្លូវរទេះភ្លើងដល់តាសម័យប៉ុលពតមកវាអស់កន្លែងបាញ់ហើយកន្លែងហ្នឹងអញ្ចឹងពេលដែលញៀនត្រាស់ដឹងនៅពេលនេះថាវិមានអាកំបាំងឬកន្លែងអេសីចក្រវាលគឺប្រាសាទរបស់រាហូអាសរិនហ្នឹងហើយចឹងកន្លែងហ្នឹងវាមានលោកតាចក្រវាលជារូបជាថ្មហើយក៏វាមានបង្កត់របស់មហាព្រំហើយវាមានផ្លូវទៅនេះទៅនោះទៀតចឹងកម្រនេះទៅណាមានមកហ្នឹងមកពីអ្នកកំពង់ស្ពឺភ្នំព្រះស្ដាចហើយក៏មានអ្នកមកពីផ្សេងហ្នឹងគាត់យកបាយសីស្រស់យកទៅដាក់អាកំបាំងចឹងពាក្យអាកំបាំងហ្នឹងមិនងាយមានអ្នកចង់ឃើញចង់ដឹងទេនៅភ្នំនេះថ្មនេះយកតាំងពីយាយនៅកូនក្មេងឆ្នាំ60ជាងនោះថ្មនេះបាញ់ដំបងយកទៅធ្វើផ្លូវរទេះភ្លើងហ្នឹងហើយភ្នំពេញកំពង់សោមភ្នំពេញបាត់ដំបងហើយបន្តមកក៏យកទៅធ្វើបៃតងសម្រាប់ធ្វើផ្ទះធ្វើតសផ្ទះអីចឹងហើយមានថ្មមកប្រភេទទៀតខ្លឹងគីឡូលក់មកដាក់ចុះពីលើមកគីឡូ1រៀលអាហ្នឹងយើងហៅថាថ្មដុសថ្មសហ្នឹងណាអញ្ចឹងដល់សម័យប៉ុលពតកន្លែងនេះអីពីសម័យសង្គមរាស្ត្រនិយមគេអត់ហ៊ានបាញ់ទេតែសម័យប៉ុលពតបាញ់យកទៅធ្វើកំពង់ផែកំពង់សោមហ្នឹងហើយដឹករថភ្លើងទៅចឹងភ្នំនេះมันអត់មានការប៉ះពាល់ទេតាំងពីសម័យសង្គមរាស្ត្រនិយមក៏មានគៀបមនុស្សស្លាប់នៅមិនស្លាប់ក៏ចិត្តស្លាប់ដែរសម័យប៉ុលពតក៏មានធ្លាក់ពីលើភ្នំស្លាប់ដែរចឹងនៅភ្នំនេះក៏ដោយសម័យបច្ចុប្បន្នដែលក្រោយពេលហាមឃាត់ដោយនៅពីខាងកើតភ្នំនេះឬថាសម័យសង្គមរាស្ត្រនិយមដែលយកថ្មហ្នឹងក៏ស្លាប់ហូរហែដែរនេះវាជារឿងមួយដែលមិនអាចថាជឿក៏ប៉ុន្តែវាជាការពិតអញ្ចឹងតួនាទីយាយមកនៅភ្នំនេះទាំងមូលមិនមែនថាយាយនឹងអត់មានអីហូបឬអត់ការងារអីធ្វើទេដោយសារយាយជ្រុលខ្លួនបូជាព្រះ31ឆ្នាំចូល32ឆ្នាំហើយអញ្ចឹងការបូជានេះដែលយាយធ្វើនៅបរិវេណនេះយាយអត់មានហៅបងប្អូនចូលកសាងទេអញ្ចឹងយាយធ្វើដោយកម្លាំងជីវោប៉ុន្តែយាយបង្ហាញភារកិច្ចយាយសម្រាប់បង្ហាញពីប្រវត្តិសាវតាដល់បងប្អូនទាំងអស់គ្មានប្រកាន់សញ្ជាតិណាទេមានបងប្អូនខ្លះមកយាយសួរអញ្ចឹងក៏អត់និយាយចូលដែរហើយក៏មានបងប្អូនខ្លះយាយបង្ហាញអញ្ចឹងក៏គាត់អត់ធ្វើដឹងធ្វើឮដែរអញ្ចឹងយាយធ្វើនេះយកអានិសង្សសម្រាប់ជីវិតយាយ
ចឹងបើបងប្អូនជឿក៏គោរពទៅមិនជឿក៏មិនគោរពក៏ហើយទៅមើលក៏មើលទៅមិនមើលក៏ហើយទៅព្រោះរបស់ទាំងអស់នេះមិនមែនរបស់យាយទេគឺជាសម្បត្តិមហាសាលរបស់ខ្មែរយើងយាយមានការស្រឡាញ់ធម្មជាតិមហាសាលរបស់ខ្មែរយើងហើយក៏ស្រឡាញ់រូបភាពពិតៗជាថ្មដែលមានហើយស្រាប់ជាប្រាសាទជាឃ្លាំងជាវិមានចឹងយាយមានការត្រេកអរដែលអស់លោកប្រើយាយហើយក៏យាយត្រេកអរក្នុងការធ្វើឲ្យបងប្អូនទៅមកដល់ឃើញបានហើយយាយក៏រងចាំពេលវេលាសម្រាប់បង្ហាញអ្នកចង់ដឹងចង់ឃើញចង់ស្គាល់ចឹងយាយស្រឡាញ់ណាស់ស្រឡាញ់លើសអាយុជីវិតហើយកាយរបស់យាយអត់គិតរឿងស្អាតរឿងល្អហូបក៏មិនគិតរឿងឆ្ងាញ់អីដែរដើម្បីបំរើមហាគុណមកពីយាយយល់ថាខ្លួនយាយអត់មានអីអស្ចារ្យទេរូបភាពថ្មនេះអស្ចារ្យរកអ្វីត្រៀបទឹមស្មាននេះ